បានថ្មីមីមីបានទឹកទីងពីកពីកអានេះនៅពេលដែលនៅពេលដែលបើកមកឬបើកតំណងលឺលឺលឺអូចាចាតាមលឺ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 សិនមកអ៊ីមបងទុកទៀតលើកដល់ទៀតដល់